របៀបដាក់បទចម្រៀងខ្មែរនៅក្នុង Story Facebook បាទជាលសួរបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកពីរបៀបក្នុងការដាក់បទចម្រៀងខ្មែរនៅក្នុង Story Facebook បាទអញ្ចឹងគឺជាគន្លឹះថ្មីតែម្ដងយើងចូលជាមួយនឹង Facebook មកបន្ទាប់មកទៀតយើងចុចកន្លែងសញ្ញា search នៅត្រង់ចំណុចខាងលើបងប្អូនគ្រាន់តែធ្វើការវាយពាក្យថាចម្រៀងខ្មែរមកបាទរួចហើយយើងនឹងធ្វើការ search បទចម្រៀងតែម្ដងបាទបន្ទាប់មកទៀតយើងធ្វើការជ្រើសរើសនៅបទចម្រៀងមួយណាដែលបងប្អូនគិតថាពេញចិត្តដើម្បីយកមកដាក់ក្នុង Story Facebook របស់យើងណាបាទបន្ទាប់មកបងប្អូននឹងមើលត្រង់ចំណុចខាងក្រោមបាទដែលមានសញ្ញាព្រួយហ្នឹងអញ្ចឹងយើងធ្វើការចុចត្រង់ចំណុចហ្នឹងមកបាទរួចបងប្អូនមើលពាក្យថា Your Story ដែលខ្ញុំដាក់សញ្ញាហ្នឹងសម្គាល់នឹងឯងបងប្អូនចុចលើហ្នឹងមកហើយបន្ទាប់មកទៀតបងប្អូននឹងឃើញនៅត្រង់ចំណុចខាងលើហ្នឹងបាទអញ្ចឹងយើងអាចធ្វើការ share បទចម្រៀងខ្មែរនៅក្នុងហ្នឹងបានណាបងប្អូនបាទចុចកន្លែងខាងលើហ្នឹងសញ្ញា sticker ហ្នឹងបងប្អូនចុចលើហ្នឹងហើយបន្ទាប់មកទៀតបងប្អូនមើលឃើញត្រង់ចំណុចខាងក្រោមដែលមានរូបដូចជារូបថតហ្នឹងបាទយើងចុចត្រង់ចំណុចហ្នឹងមកហើយបន្ទាប់មកទៀតយើងគ្រាន់តែធ្វើការជ្រើសរើសនៅរូបណាដែលយើងពេញចិត្តក្នុងការដាក់ក្នុងបទចម្រៀង Story ណាបាទហើយបន្ទាប់មកទៀតយើងគ្រាន់តែធ្វើការចុចត្រង់ចំណុចខាងក្រោមបងប្អូនណាដែលមានពាក្យថា share នឹងឯងអញ្ចឹងយើងចុចកន្លែងត្រង់ចំណុច share ហ្នឹងទៅគឺវានឹងដំណើរការចូលនៅក្នុង Story Facebook របស់យើងហើយបាទបន្ទាប់មកយើងគ្រាន់តែធ្វើការចេញត្រង់ចំណុចហ្នឹងទៅខ្ញុំនឹងចូលទៅមើលកន្លែង Story របស់យើងណាតើយើងបានធ្វើការដាក់បទចម្រៀងនៅក្នុង Story Facebook បានដែរឬក៏អត់បងប្អូនណានេះបាទអូខេហ្នឹងវីដេអូក៏មានត្រឹមតែប៉ុណ្្នឹងទេបងប្អូនណាសម្រាប់ធ្វើការចែករំលែកពីវិធីសាស្ត្រក្នុងការដាក់បទចម្រៀងខ្មែរនៅក្នុង Story Facebook បាទនេះគឺជាគន្លឹះថ្មីសម្រាប់ចែកជូនបងប្អូនតែម្ដងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាជួបគ្នាវីដេអូក្រោយ